បងប្អូនមួយចំនួនប្រកបថ្លៃទឹកដោះថ្លៃថ្លៃបងប្អូនអើយតែវាអត់មានទេដល់អញ្ចឹងមុំមុំក៏ចេះតែប្រកបថ្លៃពេកពួកអីបើយើងប្រកបទៅវាមានដូចយើងប្រកបទៅវាមិនអីណាបងប្អូននិយាយទៅចង់និយាយច្រើនមែនតាវីដេអូរឿងខ្លីមានតែប៉ុណ្ណឹងឯងបងប្អូនហ្នឹងហើយបើយល់ល្អកុំប្រកបថ្លៃពេកព្រោះវាអត់មានហ៎ហៅពុនមកជួបបងប្អូនម្នេះនេះមានរឿងនិយាយគ្នាម្នេះសួរសិននិយាយវីលីអូបោបាត់កដៅហើយពួកឯងអ្នកស្រាតដល់យល់ហ៎ដល់ឯងស្រាតទៅបោកនោះស្រាតយកលីអូគេទៅបោកឥឡូវបាត់លីអូហើយចោលប្រើ ចាំទៅថ្មីឲ្យ បានមានរឿងអីសំខាន់មកយី ភ័យ ឡើងក៏អូបឈ្ងុយមកវិញហើយវីដេអូដែរផ្ញើទៅអ្នកមើងងាយខ្ញុំបាទដឹងតែខ្លួនឯងនៅចំណុចណាខ្ញុំនៅចំណុចណាបាទចំណុចរបស់ខ្ញុំនេះបាទពេលដែលខ្ញុំរកលុយបានទិញអាគុយបានទិញទូរស័ព្ទបាននោះចំណុចរបស់ខ្ញុំនោះឃ្លាំងអចៃនៅក្នុងមុននឹងមើលងាយខ្ញុំមើលចំណុចខ្លួនឯងនៅចំណុចណាអ្នកខ្លះធ្វើការស្រួលស្រួលមកចង់មើលងាយខ្ញុំបាទសួរធ្វើបានដូចខ្ញុំអត់បាទបើអញ្ចឹងឈប់ធ្វើការកន្លែងគាត់មកទិញអចៃដូចខ្ញុំមើលធ្វើបានដែរបើធ្វើមិនបានទេកុំចេះតែរិះគន់បាទហើយរិះគន់ខ្ញុំមកជួយគេបានស្អីខ្លះបាទជួយស្អីបានខ្លះចង់និយាយច្រើនទេមែនតាគេនេះទិញចាយទិញចាយនេះចំណុចគេនៅនេះឲ្យសួរអ្នកដែលរិះគន់ខ្ញុំមកទិញចាយដូចខ្ញុំបានអត់បានការងារល្អធ្វើទិញទួចនោះរិះគន់អើយរិះគន់បាទបើខ្លាំងឈប់ធ្វើការងារនោះមកទិញចាយមួយគ្នាមើលពីណាខ្លាំងជាងពូឯងនៅភូមិណាសួរហ្នឹងចង់បានន័យថាម៉េចនេះឃើញពូផុសវីដេអូមុននឹងកាន់17 Pro Max ហ្នឹងសិតតែសួររកទីតាំងណាមិនហ្នឹងប្រុងសេរីពូមែនបាទប្រហែលជាគាត់ក៏មិនលេងទេបងប្អូនភាកច្រើនតែយើងផុសរៀងកាន់អីរៀងប្រែនតិចគេសួររកទីតាំងរហូតហ្នឹងហើយទីតាំងពូនៅភូមិប្រាំងហួយភូមិប្រាំងស្រុកប្រាំងខេត្តព្រៃវែងបាទព្រៃវែងយើងហ្នឹងបាទពុកមាត់សម្បូរមិនទៅបានកោទេប្រងឲ្យពូនដកឲ្យពូនដកឲ្យពូនទុកយ៉ាងសង្ហា អូកុំចេះថា